មនុស្សចាស់ម្នាក់ធ្លាប់និយាយថាកាលនៅក្មេងខ្ញុំគិតថាលុយគឺជាអ្វីៗទាំងអស់ប៉ុន្តែពេលខ្ញុំចាស់ខ្ញុំទើបដឹងថាពេលវេលាមានតម្លៃជាងលុយទៅទៀតមនុស្សជាច្រើនចំណាយសុខភាពដើម្បីរកលុយហើយចុងក្រោយចំណាយលុយដើម្បីទិញសុខភាពមកវិញមនុស្សចាស់ក៏បាននិយាយទៀតថាកុំខំប្រកួតជាមួយអ្នកដទៃចូលប្រកួតជាមួយខ្លួនឯងកាលពីម្សិលមិញព្រោះមនុស្សតែងតែមានអ្នកដែលពូកែជាងអ្នកនិងមានអ្នកដែលមិនទាន់ដល់អ្នកផងដែរកុំខឹងមនុស្សដោយសារពាក្យសម្ដីមួយម៉ាត់មនុស្សខ្លះនិយាយដោយមិនគិតតែបើអ្នកយកវាទៅគិតគ្រប់រឿងអ្នកនឹងក្លាយជាអ្នកដែលឈឺចាប់ជាងគេពេលខ្លះការនៅស្ងៀមគឺជាចម្លើយដ៏ល្អបំផុតមនុស្សចាស់និយាយថាកុំប្រញាប់សម្រេចចិត្តនៅពេលអ្នកកំពុងខឹងហើយកុំសន្យានៅពេលអ្នកកំពុងរំភើបអារម្មណ៍អាចផ្លាស់ប្ដូរបានប៉ុន្តែផលវិបាកអាចនៅជាមួយអ្នកអស់រយៈពេលយូរកុំមើលស្រាលមនុស្សណាម្នាក់មនុស្សដែលអ្នកមើលរំលងថ្ងៃនេះអាចជាអ្នកដែលជួយអ្នកនៅថ្ងៃស្អែកការគោរពមិនត្រូវចំណាយលុយទេប៉ុន្តែវាអាចនាំមកនូវទំនាក់ទំនងល្អពេញមួយជីវិតបើអ្នកចង់ដឹងពីចរិតពិតរបស់មនុស្សម្នាក់កុំមើលពេលគាត់ជោគជ័យចូលមើលពេលគាត់បរាជ័យព្រោះនៅពេលនោះអត្តចរិតពិតនឹងបង្ហាញចេញមនុស្សចាស់មិនខ្លាចភាពស្ងប់ស្ងាត់ទេពួកគេដឹងថាការនៅម្នាក់ឯងមិនមែនជាភាពឯកោតែជាពេលវេលាសម្រាប់ស្គាល់និងអភិវឌ្ឍខ្លួនឯងកុំចំណាយពេលពន្យល់ខ្លួនឯងទៅកាន់មនុស្សដែលមិនចង់យល់អ្នកមិនថាអ្នកនិយាយបានល្អប៉ុណ្ណាអ្នកដែលមិនចង់ស្ដាប់នៅតែមិនស្ដាប់ដូច្នេះទុកពេលនោះដើម្បីអភិវឌ្ឍខ្លួនប្រសើរជាងកំហុសធំបំផុតមិនមែនជាការបរាជ័យទេតែជាការភ័យខ្លាចរហូតមិនហ៊ានចាប់ផ្ដើមមនុស្សចាស់ជាច្រើនសោកស្ដាយមិនមែនដោយសាររឿងដែលពួកគេបានធ្វើប៉ុន្តែដោយសាររឿងដែលពួកគេមិនដែលហ៊ានធ្វើចូលរៀនស្ដាប់ឲ្យបានច្រើននិយាយឲ្យបានតិចព្រោះអ្នកអាចរៀនបានច្រើនពីការស្ដាប់ប៉ុន្តែអ្នកមិនអាចរៀនអ្វីថ្មីបានទេនៅពេលអ្នកនិយាយគ្រប់ពេលកុំរត់តាមការទទួលស្គាល់ពីអ្នកដទៃបើអ្នករស់ដើម្បីផ្គាប់ចិត្តគេអ្នកនឹងអស់កម្លាំងពេញមួយជីវិតចូលរស់ស្របតាមតម្លៃដែលអ្នកជឿជាក់មនុស្សចាស់ធ្លាប់និយាយថាកុំប្រញាប់វិតម្លៃមនុស្សអ្នកមិនដឹងទេថាពួកគេបានឆ្លងកាត់អ្វីខ្លះមនុស្សខ្លះញញឹមនៅខាងក្រៅប៉ុន្តែកំពុងប្រយុទ្ធជាមួយការឈឺចាប់នៅខាងក្នុងដូច្នេះចូលមានចិត្តអាណិតមុននឹងរិះគន់នរណាម្នាក់មនុស្សចាស់ក៏បានប្រាប់ទៀតថាកុំចំណាយពេលជាមួយមនុស្សដែលមិនឲ្យតម្លៃអ្នកពេលវេលាគឺជារបស់មានតម្លៃបើអ្នកផ្ដល់វាឲ្យមនុស្សខុសអ្នកនឹងបាត់បង់អ្វីដែលមិនអាចទិញបានមកវិញនៅពេលអ្នកមានជោគជ័យកុំភ្លេចមនុស្សដែលបានជួយអ្នកនៅថ្ងៃដែលអ្នកមិនទាន់មានអ្វីការដឹងគុណគឺជាទ្រព្យសម្បត្តិដែលធ្វើឲ្យមនុស្សកាន់តែមានតម្លៃមិនថាគាត់មានលុយប្រមាណក៏ដោយមនុស្សចាស់មិនខ្លាចការចាប់ផ្ដើមថ្មីទេពួកគេខ្លាចការរស់នៅដោយគ្មានន័យរាល់ថ្ងៃថ្មីគឺជាឱកាសថ្មីដើម្បីកែប្រែអ្វីដែលខុសនិងធ្វើឲ្យថ្ងៃស្អែកប្រសើរជាងថ្ងៃនេះមនុស្សចាស់តែងតែនិយាយថាកុំរងចាំឲ្យជីវិតល្អឥតខ្ចោះទើបចាប់ផ្ដើមរីករាយចូលរៀនស្វែងរកសេចក្តីសុខនៅក្នុងរឿងតូចៗព្រោះនៅថ្ងៃណាមួយអ្នកនឹងងាកមើលក្រោយហើយដឹងថារឿងតូចៗទាំងនោះគឺជាផ្នែកដ៏ស្រស់ស្អាតនៃជីវិត